ជំងឺប្រឡាស់នៅក្នុងដំណាំស្រូវបាទសូមជម្រាបសួរអំពុមីងបងប្អូនកសិករទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើការបង្ហាញអំពីវត្តមានរបស់ជំងឺប្រឡាស់នៅក្នុងដំណាំស្រូវវស្សាដែលនេះគឺជាប្រភេទពូជស្រូវរំដួលបាទដែលវាចាប់ផ្ដើមមានជំងឺប្រឡាស់កើតឡើងហើយគណៈពេលដែលមានភ្លៀងធ្លាក់ជោកចំបាទភ្លៀងធ្លាក់ជោកចំហើយហើយរលឹមជាប់បាទសើមជាប់យូរដែលធ្វើឲ្យវត្តមាននៃជំងឺប្រឡាស់ហ្នឹងចាប់ដើមកកើតឡើងច្រើនបាទហើយវាចាប់ដើមកកើតដំបូងកន្លែងហ្នឹងគឺកន្លែងនៃរៀងមលប់ហើយកន្លែងជីជាតិខ្លាំងដែលធ្វើឲ្យស្រូវហ្នឹងវាចាប់ដើមងាប់បាត់ហើយបាទប៉ុន្តែកន្លែងផ្សេងវាទៅតែចាប់ដើមឡើងក្រហមទូទេបាទហើយបងប្អូនអំពុំមីងកសិករទាំងអស់គ្នាបាទយើងឃើញស្រូវយើងមានបញ្ហាអាការៈរោគបែបនេះសូមកុំធ្វើការបាជីសោះបាទបើសិនជាយើងធ្វើការបាជីដូចយើងយកសាំងរចាក់ក្នុងភ្លើងអញ្ចឹងគឺធ្វើឲ្យស្រូវយើងកាន់តែការរោគខ្លាំងបាទរាលដាលរោគកាន់តែលឿនអញ្ចឹងហើយយើងធ្វើការបាញ់ថ្នាំព្យាបាលនិងការពារវាសិនបាទយើងព្យាបាលវាហើយចាំយើងធ្វើការបាជីតាមក្រោយអានឹងជាការប្រសាយើងឃើញក្រហមយើងទៅបាជីគឺដឹងតែគ្រោះថ្នាក់ហើយបាទហើយខ្ញុំនិយាយបែបនេះដោយសារតែបងប្អូនអពុមីងពជាកសិករភៀច្រើនគឺយើងឃើញស្រូវយើងក្រហមនឹងថាយើងបាជីអញ្ចឹងខ្ញុំនិយាយប្រការទុកជាមុនបាទអូខេអញ្ចឹងថ្ងៃនេះដែរគឺថ្ងៃទី15ខែកក្កដាឆ្នាំ2021ពូជស្រូវរំដួលបាទខ្ញុំចុះមើលស្រូវមួយកន្លែងហ្នឹងខ្ញុំឃើញមានបញ្ហាជំងឺកើតឡើងបាទហើយស្រូវក៏ចាប់ផ្ដើមរលួយគល់បដាបដាដែរបាទជំងឺហ្នឹងកាលណាដែលវាចាប់ផ្ដើមកើតហើយគឺពេលណាដែលស្លឹកវាការរោខ្លាំងហើយវានឹងធ្វើឲ្យស្រូវយើងនេះខ្មៅគល់ដូចយើងបាញ់ថ្នាំស្មៅអញ្ចឹងបាទខ្មៅគល់ដូចយើងបាញ់ថ្នាំស្មៅអញ្ចឹងហើយស្លឹករបស់វាយើងអាចមើលរោគសញ្ញាវាបាននេះរោគសញ្ញានៅលើស្លឹកវាគឺវាអនេះជំងឺប្រឡាស់គឺបែបនេះបាទស្លឹករបស់វាគឺក្រហមរៀងពងកពើណាហើយមានងាប់ពណ៌សនៅកណ្ដាលហើយក្រោយមកវានឹងរៀលដាលបន្តមកហើយនឹងវាធ្វើទុករលួយដល់គល់តែម្ដងបាទអូខេបាទចឹងហើយនេះគឺជាសារមួយបង្ហាញដល់បងប្អូនអំពុមីងកសិករទាំងអស់គ្នាបាទឲ្យធ្វើការពិនិត្យតាមដានស្រែរបស់ខ្លួនបាទជាពិសេសគឺពូជស្រូវរំដួលហើយនឹងពូជស្រូវផ្សេងៗទៀតដែលវាមិនធន់ទៅនឹងជំងឺបាទហើយយើងឃើញមានបញ្ហាយើងធ្វើការតាមដានឲ្យបានតាមពេលវេលានោះយើងនឹងរួចផុតពីបញ្ហានេះជាក់ជាមិនខានបាទ